ច្រើនពោញាតញោមនេះអាទស្សនភាពផ្លូវភូមិភ្នេតថ្នល់ក្នុងច្រើនពោនេះថ្នល់ក្នុងថ្នល់ក្នុងហើយអានេះផ្លូវបំបែកពោអានេះផ្លូវបំបែកតាមផ្លូវថ្នល់អតេះទៅថ្នល់ក្រៅទៅថ្នល់ក្រៅគឺផ្លូវនេះហើយដែលយើងកសាងផ្លូវខ្មែរជួយខ្មែរកាត់ពីថ្នល់ក្នុងទៅថ្នល់ក្រៅនោះច្រើនពោនេះផ្លូវរតេះចាស់បុរាណណាបងអានេះថ្នល់ក្នុងបងពោច្រានពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសបងហើយសកម្មភាពទស្សនភាពនិងដំណើរការនៃការជាក់ដីគឺលឿនមែនតែនច្រានពោជាក់តែ3ថ្ងៃគឺចង្អាយផ្លូវ500ម៉ែត្រគឺពោពេញទៅដោយដីថ្មងដីណាកន្លែងខ្លះត្រឹមចកេះកន្លែងខ្លះត្រឹមជគួងកន្លែងខ្លះកពស់ដល់ទៅ1ម៉ែត្រ2ម៉ែត្រគឺទំហំនៃការចាក់អត់ដូចទេអត់ដូចគ្នាទេព្រោះផ្លូវរទេះហ្នឹងកន្លែងខ្លះវារួមកន្លែងខ្លះវារួមតូចទៅកន្លែងខ្លះវារិចធំដែលសល់ពីសង្គមមកអញ្ចឹងទៅយើងចាក់ទាំងអស់ព្រោះចាក់ទាំងអស់ហើយចាក់ឃ្លាយរហូតដល់មាត់ស្ទឹងទៅទេនេះអូអានេះកំពងទឹកមាត់ស្ទឹងជាក្រែងច្រើនពោមាត់ស្ទឹងជាក្រែងក៏ចាក់ដែរច្រើនពោពោអញ្ចឹងអរគុណញាតិញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសពោទស្សនភាពសកម្មភាពនៃដំណើរការកសាងផ្លូវខ្មែរជួយខ្មែរគឺបានមួយខ្សែទៀតហើយដោយការចាក់ដីសបងដីសក៏ប៉ុន្តែគ្រោះក្រហមមិនទាន់ចាក់ទេគ្រោះក្រហមទៅដល់រដូវវស្សាបានយើងចាក់ព្រោះឥឡូវយើងចាក់ដីសសិនបងចាក់តា3ថ្ងៃចង់ពេញផ្ទៃដី500ម៉ែត្រព្រោះក៏ប៉ុន្តែអធវិការយើងអត់ទាន់បានទទួលគ្រប់គ្រាន់នៅឡើយទេច្រើនពោគឺបច្ច័យយើងទៅបានទទួលពីញោមប្រុសខុនបូណាញោមស្រីខុនសៅយណាពីទីក្រុងសូរិចប្រទេសស្វីសបាន500ដុល្លារ100ឡានពោ100ឡានហើយក្រៅពីនោះគឺមានញាតញោមមួយចំនួនទៀតពោហើយថ្ងៃនេះផងដែរក៏អរគុណញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកព្រោះក្នុងនោះមានអ្នកស្រីលឿងច័ន្ទកណិកាព្រោះអ្នកស្រីលឿងច័ន្ទកណិកាព្រមទាំងបុត្រធីតាពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកព្រោះចូលប៉ុនចាក់ដីកសាងផ្លូវខ្មែរជួយខ្មែរ50ដុល្លារចូលប៉ុនជាវពោជាវដីដើម្បីធ្វើសាលាប៉ុនភូមិភ្នេតចំនួន50ដុល្លារពោសរុបទៅគឺ100ដុល្លារពោបងជួយកណាប់ផងហ៎អាមានតែជួយលោកវិញមានលោកណាលោកទៅជួយបងអាជួយលោកមិនកើតបើមើលមានណាមើលអើចឹងហើយពោហើយផ្លូវនេះគឺស្អាតពោស្អាតល្វឹងល្វើយគឺ
យើងបានកសាងពីផ្លូវរទេះឲ្យคล้ายទៅជាផ្លូវលំក្រាលគ្រោះក្រហមព្រោះមិនមែនក្រាលមិនមែនក្រាលកៅស៊ូទេគឺក្រាលគ្រោះក្រហមព្រោះនឹងឲ្យចាក់រយៈពេល3ថ្ងៃមកនេះគឺដី500ម៉ែត្រគឺជិតគ្រប់ហើយច្រើនពោហើយមួយឡានតែ5ដុល្លារទេញាតិញោមបើមានសទ្ធាជ្រះថ្លាសុំអនុមោទនាបងបងចឹងអរគុណញោមឧបាសកបងញោមឧបាសកឡាឈុកឧបាសកឡាឈុកឧបាសិកាញនសាអែមបងឧបាសិកាញនសាអែមនិងកូនចៅពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបងចូលបនកសាងចាក់ដីចំនួន120ដុល្លារបងហើយនឹងជាវដីកសាងសាលាបនភូមិភ្នេត50ដុល្លារប្រកេនបច្ច័យ4 30ដុល្លារនិងកសាងព្រះពុទ្ធរូបតម្កល់ទុកក្នុងទីអារាមវត្តស្លែងចំនួន 1,000 ដុល្លារបងចំនួន 1,000 ដុល្លារផ្នែកកសាងព្រះពុទ្ធរូបព្រះអង្គទ្រង់ព្រះនិព្វានតម្កល់ទុកក្រោមដើមពោធិ៍វត្តស្លែងណាអរគុណញោមឧបាសកឡាឈុកណាឧបាសកឡាឈុកឧបាសិកាញនសាអែមពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកបងអរគុណញោមស្រីលឿងច័ន្ទកនិកាញោមស្រីលឿងច័ន្ទកនិកាពីឡុងបិចកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបងចូលបនចាក់ដី50ដុល្លារចូលបនកសាងផ្លូវ50ដុល្លារចូលបនសាលាបនភូមិភ្នេត50ដុល្លារបងហើយក៏អរគុណញោមប្រុសខុនប៊ូណាបងញោមប្រុសខុនប៊ូណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសញោមបានមានសទ្ធាចូលបនផ្នែកកសាងផ្លូវនេះ500ដុល្លារផ្នែកជាវដីកសាងសាលាបនភូមិភ្នេត500ដុល្លារសរុបទៅគឺ 1,000 ដុល្លារបងញោមញោមខុនប៊ូណាញោមប្រុសខុនប៊ូណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសហើយនឹងញោមស្រីនៅគីឡូម៉ែត្រលេខ6ណាខ្មែរបានផ្សាយឈ្មោះពីម្សិលមិញញោមឧបាសិកានៅក្រុងភ្នំពេញបងអញ្ចឹងនេះទស្សនវិជ្ជាផ្លូវណាញាតិញោមគឺយើង
ីមុនជាផ្លូវរទេះព្រោះផ្លូវញាតិញោមដងស្រាប់ហើយផ្លូវរទេះគឺរុងណាវាជួយយើងម្ដាយចាក់ដីនោះច្រើនពោវារុងហើយខែវសាហ្នឹងទឹកត្រឹមជាកេះទឹកត្រឹមជាគួងផុកបបាច់បបាច់តែឥឡូវនេះគឺផ្លូវនេះគឺកពស់អឺកន្លែងនេះកពស់ចូលប្រហែលជា1ម៉ែត្រដែលយើងចាក់ដីកន្លែងនេះហើយបើរឿបពីអាជំរឺនៅក្នុងដីប្រហែលជាកន្លះម៉ែត្រទៅក្នុងដីទៀតចឹងផ្លូវនេះចូលប្រហែលកន្លះគាត់តែចាក់ដីកពស់ចូលប្រហែលជា1ម៉ែត្រកន្លះបង1ម៉ែត្រកន្លះបងហើយអាភិបលូនសុវត្តណសូមអំពាវនាវនឹងបណ្ឌិបាតសធាជ្រះថ្លាញាតញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសក្រៅប្រទេសតាមបណ្ដាញសង្គម Facebook website YouTube លូនសុវត្តព្រោះ Facebook page គឺ www.facebook.com/suvatlun សុវត្តលូនគឺ S O V A T H L U O N បងហើយនឹង Facebookaccount លួនសុវត្តគឺ www.facebook.com/luonsuvat លួនសុវត្តគឺ L U O N S O V A T H ឬក៏តាម YouTube channel គឺ www.youtube.com/luonsuvat លួនសុវត្តគឺ L U O N S O V A T H ច្រើនពោលហើយ website www.blogspot.com ពោ www.luonsuvat.blogspot.com ច្រើនពោឬក៏តាមទូរស័ព្ទលេខ012 8383 22អញ្ចឹងទស្សនភាពថ្ងៃនេះគឺថ្ងៃ1 មីនា 2020ហើយឃើញថាការចាក់ដីគឺបណ្ដោយ500ម៉ែត្រហ្នឹងគឺជិតពេញហើយច្រើនពោដីវាពេញផ្លូវវាពេញក៏ប៉ុន្តែបច្ច័យយើងមិនទាន់បានគ្រប់នៅឡើយទេអញ្ចឹងតោះបីជាមិនគ្រប់ក៏យើងអំពាវនាវជាក្រោយណាញាតិញោមហើយញាតិញោមក៏ចូលបន់ជាលំដាប់ជាលំដោយមកច្រើនពោអញ្ចឹងអរគុណថ្ងៃនេះគឺញោមស្រីអ្នកស្រីលឿងច័ន្ទកណ្ដិកាលឿងច័ន្ទកណ្ដិកាពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកចូលបន់ចាក់ដី50ដុល្លារចូលបន់ជាវដីកសាងសាលាបនភូមិភ្និត50ដុល្លារសរុបទៅ100ដុល្លារហើយនឹងអរគុណញោមឧបាសកឡាឈុកញោមឧបាសកឡាឈុកឧបាសិកាញនសាអែមញនសាអែមណានឹងកូនចៅពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកបងចូលបនផ្នែកចាក់ដីកសាងផ្លូវ120ដុល្លារចូលបនផ្នែកខាងជាវដីជាវដីគេហៅថាកសាងសាលាបនភូមិ50ដុល្លារហើយនៅប្រកេនបច្ច័យ4ដូចជា30ដុល្លារហើយនឹងកសាងព្រះពុទ្ធរូបតម្កល់ទុកក្នុងទីអារាមវត្តស្លែងគឺ 1,000 ដុល្លារហ្នឹងព្រះពុទ្ធរូបព្រះអង្គទ្រង់ប្រេណពៀនច្រើនពោពោច្រើនពោញាតិញោមឃើញហើយក្រោយបច្ច័យដីទៅគឺវាខ្ពស់វាទៅជាផ្លូវហើយនៅពេលដែលចាក់គ្រូក្រហមទៅគឺស្អាតភ្លឹងតែម្ដងប៉ុន្តែគ្រូក្រហមអត់ទាន់ជាក់ឯតរដូវវស្សាបានជាក់ព្រោះជាក់ខែប្រាំងអត់ជាប់ទេគ្រូក្រហមញញើមព្រោះជាប់ជើងគ្នាម្ដងជាប់ម្ដងរបស់តរដូវខែវស្សាបានគេជាក់ខែប្រាំងជាក់គ្រូក្រហមអត់ជាប់
បងឯងដកផ្សារចាក់ដីឈឹមផងមកជឹបជើងអាហ្នឹងហើយចាញ់ចាក់មាសចាក់ពេជ្រត្មងហ្នឹងហើយមកចាក់ដីទេចាក់មាសចាក់ពេជ្រកណាអូណាវាអត់មានមាសពេជ្រអាពោញាតញោមមកបានផ្លូវមួយខ្សែនេះគឺធ្វើដំណើរទៅថ្នល់ក្រៅចូលថ្នល់ក្នុងហើយមួយទៀតគឺធ្វើដំណើរទៅសាលាបនភូមិទៅសាលាបនភូមិភ្នេតព្រោះសាលាបនភូមិភ្នេតយើងមានសាលាបនភូមិហើយហើយកន្លងមកយើងមិនទាន់មានទេយើងធ្វើបនរួមគ្នានៅទូលប្រាសាទច្រានពោតែឥឡូវថ្មាភិបលួនសវ៉ាតខំអំពាវនាវបណ្ឌិបាតដើម្បីតែងដីក្នុងតម្លៃ 7,000 ដុល្លារតតឹងជាង40ម៉ែត្របណ្ដោយជាង60ម៉ែត្របងតាណែណែមកយើងធ្វើដំណើរឲ្យដល់ទៅថ្នល់ក្រៅឥឡូវយើងដើរចេញពីថ្នល់ក្នុងខាងក្រោយថ្មនោះថ្នល់ក្នុងឆ្លងកាត់តតឹងផ្លូវទៅថ្នល់ក្រៅបង500ម៉ែត្រច្រើនបងពោសូមអំពាវនាវបណ្ឌិបាតញាតិញោមដែលមានចិត្តល្អស្អាតសង្វាតក្នុងការធ្វើបុណ្យឲ្យទានរក្សាសិលចម្រើនមេត្តាភាវនាហើយញាតិញោមដែលមានសទ្ធាធ្វើបុណ្យខ្មែរជួយខ្មែរពូហើយនេះដីចាស់ពូដីចាស់គឺផ្លូវរទេះនេះញាតិញោមដីចាស់គឺវាបែបនេះឯងពេលខែវស្សាមកទឹកត្រឹមចង្កេះហើយញាតិញោមទឹកត្រឹមចង្កេះពូហ្នឹងហើយតែឥឡូវនេះយើងចាក់កពស់ត្រឹមចង្កេះនិងកពស់1ម៉ែត្រដូច្នេះនៅចាក់គ្រូក្រហមគ្រូអីទៀតគឺស្អាតភ្លឹងតលាយល្វឹងពោះឲ្យផ្លូវខ្មែរជួយខ្មែរនេះយើងបានកសាងជាច្រើនខ្សែមកហើយក៏ប៉ុន្តែបានតែខ្លីខ្លីទេញាតិញោមមិនបានវែងទេយ៉ាងច្រើនអស់ត្រឹម500ម៉ែត្រ600ម៉ែត្រអីចឹងទៅច្រើនពោហើយផ្លូវចូលសាលារៀនពោផ្លូវចូលសាលារៀនដូចជាសាលារៀនវត្តកំពង់សាលារៀនទូលបេងសាលារៀនលួងសណហើយនៅនោះផ្លូវមួយខ្សែខាងនោះពូអានោះវែងជាងនេះអានោះវែងជាងនេះច្រើនពូពូអានោះជិត1គីឡូម៉ែត្រអានោះឆ្លងកាត់ទូលប្រាសាទភូមិតរៀមភូមិភ្នេតឥឡូវយើងធ្វើមួយខ្សែនេះទៀតពូដើម្បីងាយស្រួលធ្វើបុណ្យយើងនោះសាលាបុណ្យភូមិខាងនោះបងពោច្រានពោញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហោហែទាំងក្នុងប្រទេសក្រៅប្រទេសពោទិដ្ឋភាពសកម្មភាពដំណើរការនៃការកសាងផ្លូវខ្មែរជួយខ្មែរដំណើរការនៃការជាវដីដើម្បីធ្វើសាលាបុណ្យភូមិភ្នេតពោសាលាបុណ្យភូមិភ្នេតគឺថ្ងៃនេះគឺខែថ្មីដើមខែណាខែខែ3ហើយច្រើនពោខែមីនាថ្ងៃ1អញ្ចឹងអាអាភិបសូមសម្ដែងថ្លែងអំណរអរគុណណាដល់ញោមស្រីលឿងច័ន្ទកណ្ដិកាញោមស្រីលឿងច័ន្ទកណ្ដិកាព្រមទាំងបុត្រធីតាអញ្ចឹងទៅនៅឡុងបិចកាលីហ្វ័រញ៉ាអាមេរិកញោមមានសទ្ធាជ្រះថ្លាចូលបុណ្យចាក់ដី50ដុល្លារចូលបុណ្យឈាវដីកសាងសាលាបុណ្យភូមិភ្នេត50ដុល្លារសរុបទៅ100ដុល្លារពីអ្នកស្រីលឿងច័ន្ទកណិកាច្រានពោហើយនឹង
ញោមស្រីឧបាសិកាញនសាអែមញោមស្រីឧបាសិកាញនសាអែមនិងឧបាសកឡាឈុកឧបាសកឡាឈុកពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកពញោមមានសទ្ធាជ្រះថ្លាផ្នែកកសាងផ្លូវ120ដុល្លារផ្នែកជាវជាវដីសាលាបុណ្យភូមិ50ដុល្លារហើយប្រកេនបច្ច័យ4ថ្មហ្នឹងដូចជា30ដុល្លារហើយនឹងកសាងព្រះពុទ្ធរូបតម្កល់ទុកក្រោមដើមពោធិ៍វត្តស្លែងគឺព្រះអង្គទ្រង់ព្រះនិព្វានកសាងពីថ្មភក់ពីថ្មភក់ចំនួន 1,000 ដុល្លារសរុបទៅ 1,200 ដុល្លារថ្មបានទទួលថ្ងៃនេះគឺថ្ងៃ1មីនា2020ពីញោមឧបាសកឡាឈូបឧបាសិកាញនសាអែមពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកបងនេះឡានដឹកដីច្រើនពោតាណែនបដូទៅទៀតពោឥឡូវយើងធ្វើដំណើរទៅឲ្យដល់ចុងផ្លូវពោចុងផ្លូវគឺថ្នល់ក្រៅហើយនឹងសាលាសំណាក់ពោសាលាសំណាក់ឬក៏កន្លែងដីដែលយើងជាវដើម្បីកសាងផ្លូវខ្មែរជួយខ្មែរច្រើនពោអកសាងសាលាបុណ្យភូមិពោសាលាបុណ្យភូមិពោឥឡូវផ្លូវរទេះคล้ายទៅជាផ្លូវឡានផ្លូវម៉ូតូផ្លូវកង់ផ្លូវរទេះគោក្របីអីគឺស្រួលទាំងអស់ហើយច្រើនពោបើនៅជាផ្លូវរទេះនៅឡើយគឺបោបានតែរទេះទេឡានបោមិនកើតទេព្រោះផ្លូវរទេះវាកលិចកលៀកអាចបានត្រឹមកោយន់កោអីណាញាតិញោមហើយការចាក់គ្រោះក្រហមអត់ទាន់ចាក់នៅឡើយទេចរន្តពោទៅរដូវវស្សាបានថ្មអំពាវនាវបណ្ឌិបាតញាតិញោមចាក់ដីក្រោះគ្រោះក្រហមហើយគ្រោះក្រហមថ្លៃញាតិញោមមួយឡានពី40ទៅ60ដុល្លារតែដីសធម្មតានេះមួយឡានតែ5ដុល្លារទេញាតិញោមឃើញណាគេដឹកនេះមួយឡានតែ5ដុល្លារទេញាតិញោមហើយអរគុណញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសផងដែរដែលញោមមានសទ្ធាជាហូហែកន្លងមកហើយទាំងការបំពាក់ភ្លើងសូឡាទាំងការកសាងសាលាឆតៀនទាំងការកសាងផ្លូវ500ដុល្លារជាវដីប្រយ័ត្នអើយជាវដីដើម្បីធ្វើសាលាបនភូមិ500ដុល្លារផងដែរញាតិញោមអូនេះកន្លែងនេះខ្ពស់នែនទៅឈោទៅនោះមើលខ្ពស់នែនមើលនេះឈោក្រោមខ្ពស់ត្រឹមប៉ាកែនែនហ្នឹងឯងច្រើនពោចាក់អស់ច្រើនហើយច្រើនពោនោះចាក់ចូលចាក់ទៀតហើយពោតស្អែកគឺអាចចាក់ពេញហើយឬក៏ស្អែកខាន់ស្អែកអាចចាក់ពេញហើយប៉ុន្តែបច្ច័យយើងនឹងពាវនាវញាតញោមជាក្រោយច្រើនពោព្រោះការពាវនាវបណិបត្តិភ្លាមភ្លាមมันអាចបានបច្ច័យភ្លាមភ្លាមទេពោសូមអនុមោទនារួមគ្នាធ្វើបុណ្យខ្មែរជួយខ្មែរកសាងផ្លូវថ្នល់
ខ្មែរជួយខ្មែរកសាងសាលាបនភូមិខ្មែរជួយខ្មែរកសាងផ្ទះខ្មែរជួយខ្មែរកសាងដងទឹកស្រះស្ពានសាលារៀនវត្តអារាមខ្មែរជួយខ្មែរការផ្ដល់ជំនួយជួយជាលក្ខណៈមនុស្សធម៌បងអូច្រើនបងញោមញាតពុទ្ធបរិស័ទបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងក្នុងប្រទេសក្រៅប្រទេសពសូមថ្លែងអំណរអគុណនិងជូនបន់ជូនកុសលបានដល់ញោមឧបាសកឡាឈុកឧបាសកឡាឈុកឧបាសិកាញនសាអែមឧបាសកាញនសាអែមព្រមទាំងកូនចៅពីឡុងបេកកាលីហ្វ័រញ៉ាអាមេរិកពលមានសទ្ធាជ្រះថ្លាកសាងផ្លូវ120ដុល្លារជាក់ដីជាវដីកសាងសាលាបនភូមិ50ដុល្លារប្រគិនបច្ច័យ4 30ដុល្លារនិងកសាងព្រះពុទ្ធរូបពីថ្មភក់តម្កល់ទុកក្រោមដើមពោធិ៍វត្តស្លែងចំនួន 1,000 ដុល្លារសូមអនុមោទនាសទ្ធាជ្រះថ្លាញោមឧបាសកឡាឈុកឧបាសិកាញនសាអែមបងហើយនឹងអ្នកស្រីលឿងច័ន្ទកណ្ណិកាអ្នកស្រីលឿងច័ន្ទកណ្ណិកាពីឡុងបេកកាលីហ្វ័រញ៉ាអាមេរិកផ្ញើ100ទៅថ្មតនបានទទួលទេក្រុមហ៊ុនវេលុយគេរៀងរញ៉ៃរញ៉ៃបន្តិចព្រោះអញ្ចឹងទៅអត់ទាន់បានទទួលបច្ច័យទេតែថ្មផ្សាយមុនទៅហើយទៅគឺញោមស្រីលឿងច័ន្ទកណ្ណិកាចូលប៉ុនកសាងផ្លូវខ្មែរជួយខ្មែរចាក់ដី50ដុល្លារចូលប៉ុនជាវដីកសាងសាលាប៉ុនភូមិភ្នេត50ដុល្លារសរុបទៅ100ដុល្លារបងមិនមែនបដូរថ្ងៃនេះចាក់បានច្រើនណាស់ថ្ងៃនេះចាក់បានច្រើនហើយខ្ពស់ហេដីខ្ពស់ចាក់ខ្ពស់ហើយអាចថាពេលចាក់ហើយអាចថាដើរស្រួលជាងមុនទេស្រួលដើរស្រួលហើយដើរស្រួលទៅណាខ្លះដើរហ្នឹងដើរទៅថ្នល់ក្រៅដល់ទៅតាមភ្នេតអុយទៅថ្នល់ក្រៅក៏បានទៅថ្នល់ក្នុងក៏បានភូមិភ្នេតចុះទៅសាលាប៉ុនឆក់ប៉ុនភូមិឯណាកន្លែងសាលាប៉ុនភូមិនៅខាងនោះហ៎តើឥឡូវយើងទៅមើលសាលាបនភូមិតើដើរទៅមុនណាសាលាបនភូមិយើងមិនទាន់បានកសាងនៅឡើយទេជាជំហានដំបូងគឺត្រូវចាក់ដីច្រើនបងអូត្រូវជីវដីច្រើនបងជំហានដំបូងត្រូវជីវដីអូជាវដីគេ7ពឿនដុល្លារញញោមហើយដីនេះគឺល្អហើយញញោមមិនងាយរោគទេនេះដីជួននេះអីសាដីអ្នកអំពេញញញោមនេះដីនេះសាដីអ្នកអំពេញគេតែញោណាអូហើយដីអានោះមកទូច1គីឡូ 20,000 ដុល្លារនោះដីនោះខាងនោះហើយយើងមានលុយណាទិញអញ្ចឹងយើងទិញខាងនេះនេះខាងនេះ60ម៉ែត្របដោយហើយនឹងតតឹងជាង40ម៉ែត្រអញ្ចឹង7ពឿនដុល្លារបងយើងតែងយោហើយដើម្បីធ្វើជាដីសាធារណៈបម្រើឲ្យផលប្រយោជន៍សង្គមជាតិសាសនាទឹកដីប្រៃប្រឹក្សាដោយការដាំដើមឈើជាមូលបផងដាំដើមឈើប្រភេទហូបផ្លែផងហូបស្លឹកផងគឺដាំដើមស្ដៅញាតិញោមបងដាំដើមស្ដៅញាតិញោមស្គាល់ហើយដាំស្ដៅស្លឹកក៏ហូបកើតផ្កាក៏ហូបកើតបងហើយបានគ្រប់រដូវកាលបងប្រាំងក៏ហូបបានវស្សាក៏ហូបបានអញ្ចឹងអាថ្មតម្រូវឲ្យមកគ្រួសារដាំម្ដើមមិនត្រឹមតែដាំចោលទេគឺដាំឲ្យថែផងហើយដល់ពេលយើងបនភូមិយើងបេះផ្កាស្ដៅត្រួយស្ដៅហ្នឹងមកធ្វើទឹកគ្រឿងហ្មងលក់ទឹកគ្រឿងហ្មងតា
ណែនបដូវេណាកន្លែងដីដែលតិចណោះចងល់ប្រាប់ញាតញោមមើលឯណាចំណុចទីតាំងណាតេញធើណែសាលាបនភូមិឯណាដីតណោះឯអើទៅត្រឹមណែននេះទៅត្រឹមផ្លូវនឹងឯងចុះទៅណោះអើទៅត្រឹមណេះទៅណោះសាលាបនភូមិដើរមកដើរមកបដោយមើលមកបដោយដីបើនេះហើយគឺអរគុណញោមឧបាសកឡាឈុកឧបាសិកាញនសាអែមពីឡុងបេកកាលីហ្វ័រញ៉ាអាមេរិកចូលប៉ុនជាវដីនេះ50ចូលប៉ុនកសាងផ្លូវ120ប្រកេនបច្ច័យ430ហើយនឹងកសាងប្រពុតរូបតម្កល់ទុកនៅវត្តស្លែង $10,000អរគុណញោមស្រីអ្នកស្រីលឿងច័ន្ទកណ្ដិកា50កសាងផ្លូវ50ជាវដីនេះឯងនេះជាវដីហ្នឹងបានប៉ុនយូរវែងតរៀងទៅហើយនឹងលោកខុនប៊ុនណាលោកខុនប៊ុនណាអ្នកស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសព្រមទាំងបុតជាវដីនេះ$500ដើម្បីធ្វើសាលាប៉ុនភូមិហើយនឹងចាក់ផ្លូវ$500សរុបទៅ10,000នងហើយព្រមទទួលណែនត្រំណោះហ៎វែងហ៎មើលទៅអាមកលមួមវែងនឹងឯងនឹងហើយយើងចង់វែងជាងនឹងតើមានលុយតិញគេទៀតតតឹងជាង40បដោជាង50អានេះព្រមខាងនេះគឺនេះជាប់ដីនេះឯងបដោនេះក៏វែងដែរធ្វើសាលាបនភូមិបានហើយគ្រាន់បើជាងមុនបើពីមុនយើងមិនដែលមានសាលាបនភូមិត្រឹមត្រូវណាធ្វើតាមចាំផ្លូវខ្លះធ្វើលើដីគេខ្លះតែឥឡូវយើងមានដីផ្ទាល់ភូមិខ្លួនយើងហើយបើសុំញាតញោមអនុមោទនាញាតញោមការធ្វើបនគឺយើងមិនប្រកាន់បពុណាមានក្រអីទេគឺឲ្យតែមានចិត្តជ្រះថ្លាឲ្យតែមានចិត្តជ្រះថ្លាគឺទោះបីញោមនៅទីណាប្រទេសណាកន្លែងណាក៏បានបន់ដែរច្រើនពោគឺបន់ហ្នឹងគឺជាសភាវធម៌មួយដែលកើតចេញពីក្នុងចិត្តពោហ្នឹងហើយកើតចេញពីក្នុងចិត្តហើយកាលណាយើងមានចិត្តជាបន់ហើយគឺបន់ហ្នឹងរមែងបានហើយច្រើនពោតែលុយកាក់ប្រាក់កានិងខវិការហ្នឹងវាកើតតាមក្រោយអូចឹងយើងចាក់មកខ្សែនេះឯងចេញទៅដល់កន្លែងនេះនេះគឺសាលាបនភូឥឡូវយើងទៅឲ្យដល់ទៅថ្នល់ក្រៅណាញាតិញោមថ្នល់ក្នុងនិងថ្នល់ក្រៅវាស្របគ្នាដល់ថ្នល់នេះទៅតឹងកាត់ទៅតឹងបើណាកន្លែងនេះចាក់ខ្ពស់មែនតើច្រើនពោកន្លែងនេះខ្ពស់ជាប់ហើយ2ម៉ែត្រខ្ពស់ហ่าហើយបើមិនចាក់ខ្ពស់ទេគឺខែវស្សាអាចទឹកបុកព្រោះទឹកបុកដាច់ណាញញោមនេះដល់តែមុនអឺមើលកន្លែងនេះខ្ពស់អត់នែនខ្ពស់ប្រហែល1ម៉ែត្រមើលទៅ1ម៉ែត្រជាងណាហើយនៅឲ្យជំរឺទៅក្នុងដីកឡុកខូងនោះហើយជិតដល់ថ្នល់ក្រៅឯនៅពីដល់ហើយហើយមិនបានគេហៅទៅថ្នល់ក្នុងថ្នល់ក្រៅណែនថាមកពីអានេះវាក្រៅអាក្នុងមកពីអានោះវាក្នុង
ដល់អាក្រៅមកយ៉ាងនេះវាក្រៅអើត្រូវហើយបើអញ្ចឹងគេឲ្យថ្នល់ក្នុងថ្នល់ក្រៅបើថ្នល់ក្រៅតែយូរឆ្នាំទៅទៀតគឺវាលែងក្រៅហើយគឺពីមុនឡើយថ្នល់ក្រៅនេះវាអត់មានមនុស្សនៅទេមនុស្សគេចូលចិត្តនៅថ្នល់ក្នុងដោយសារថ្នល់ក្នុងវាជាប់ស្ទឹងបើហ៎អើដល់ហើយដល់ថ្នល់ក្រៅហើយអឺឥឡូវដល់ថ្នល់ក្រៅហើយហើយសុំចរានពោញាតញោមថ្នល់ក្រៅនេះគឺគេកម្រងចាក់ផ្លូវកៅស៊ូបើអើប្រហែលជាមួយអាទិត្យពីរអាទិត្យទេនឹងគេចាក់កៅស៊ូហើយបើអូតែចាក់កៅស៊ូហើយញោមជិះមើលដីឡើងថ្លៃណាបើអូឥឡូវយើងធ្វើដំណើរចេញទៅថ្នល់ក្នុងចេញទៅថ្នល់ក្នុងមកដល់ថ្នល់ក្រៅយកច្រានពោឃើញនេះថ្នល់ក្រៅអញ្ចឹងផ្លូវយើងនឹងវាកាត់ទៅតឹងអញ្ចឹងហើយកាលពីមុនបើយើងចង់ទៅផ្លូវក្នុងយើងត្រូវទៅអញ្ចេះទៅថ្នល់ក្រៅនោះទៅពឿតដល់នោះអញ្ចឹងវាវងឆ្ងាយឬក៏ទៅអញ្ចេះ1គីឡូដីបានពឿតមកថ្នល់ក្នុងបាទឥឡូវអត់ទេយើងមានថ្នល់2ខ្សែទៅផ្លូវនេះចូលទៅខាងនោះហើយទៅផ្លូវនេះនេះខាងនេះផ្លូវខ្មែរជួយខ្មែរនេះទៅនេះអូអញ្ចឹងវាជាផ្លូវកាត់ណាច្រើនពោហើយថ្នល់ក្រៅច្រើនពោនេះថ្នល់ក្រៅហើយកងគេហៅថាអ្នកធ្វើផ្លូវគេបានមកវើសវែងហើយហើយផ្លូវនេះគឺចាក់កស៊ូនឹងត្រូវចាក់កស៊ូក្នុងពេលឆាប់ឆាប់នេះឯងពោអាចមកទឹកពីអាទិត្យកន្លះខែមួយខែទៀតហ្នឹងគឺគេចាប់ផ្ដើមចាក់កស៊ូហើយផ្លូវនេះច្រើនពោហើយតែចាក់កស៊ូហើយញោមដីថ្លៃអស់ទៅហើយពូឥឡូវនេះយើងទិញបានធូរហើយ7000ដុល្លារតន្តិចទេទៅរាប់ម៉ឺនដុល្លារក៏ទិញបានដែរនេះដីនេះ20000បន្តិចមួយនេះ20000ខាងនេះនេះអានេះខាងនេះក៏20000ញោមនេះតឹងបើជាផៃ10ម៉ែត្រពូអូអញ្ចឹងអានេះនៅមិនទាន់ចាក់កស៊ូផងហើយជិះមើលចាក់កស៊ូហើយទៅចុះឃុំលួងសណោឃុំលួងសណោតលេសាបទៅឆ្លងកាត់ទៅស្រុកកកោខេត្តពោធិ៍សាត់កំពង់ឆ្នាំងឯហ្នឹងឆ្លងកាត់តលេសាបទៅដល់ហើយអូអញ្ចឹងខាងនោះគឺយើងសាលាបនភូមិភ្នៀតណាហើយទៅខាងនេះសាលាបនភូមិតរៀមទូលប្រាសាទព្រោះហើយដល់កន្លែងនេះញាតិញោមឃើញនេះកន្លែងនេះគឺយើងបានកសាងសាលាឆោទៀនបងអានេះមិនមែនសាលាបនភូមិទេគឺសាលាឆោទៀននោះយើងដាក់ភ្លើងសូឡាអីសពគ្រប់ណាអរគុណបងស្រីវ៉ានីអុកបងស្រីវ៉ានីអុកពីស៊ូរិចប្រទេសស្វីសដែរដែលបានជួលបនភ្លើងសូឡាហើយអរគុណញោមប្រុសខុនប៊ូណាញោមស្រីខុនសាយាណាដែលចូលរួមសហការកសាងសាលាឆោទៀននេះព្រោះហើយនឹងញោមស្រីឧបាសិកាហេងហ៊ុយខេងពីទីក្រុងបូឈុំវត្តថិនឆែតប្រទេសអាល្លឺម៉ង់ព្រោះនេនណោះឡានគេដឹកមកទៀតហើយតាដើរទៅមើលនោះវិញទៅមើលផ្លូវយើងវិញយ៉ាសកាន់ឲ្យគោមើលឲ្យគោញីឲ្យតិចមើលអស់ថ្មហើយអានេនៅថ្មហើយមើលហៅគ្នាយ៉ាយ៉ាត
ើតែមានអាប្រដាប់ក្មេងលេងណាប្រដាប់អានេះប្រដាប់ក្មេងលេងចឹងបានប្រើនេនទៅលែងញោមតែញាយគោមឲ្យកាន់អាមែនអាយគោមខណាល់នេះអានេះគេហៅថា PPT គេហៅថា Fast Talk ពូអានេះនិយាយទៅលឺបានដល់គ្នាវាដែលយើងទិញ10គ្រឿងហើយនិយាយទៅអានេះសម្រាប់ប្រើប្រាស់ទៅតលេទៅអីវត្តមានសេវាទូរស័ព្ទបងហើយទៅព្រៃទៅល្បាតព្រៃល្បាតអីយើងប្រើអាហ្នឹងបងហើយនិយាយបាន5គីឡូម៉ែត្រដែរណាញាតិញោមអាណែនណែនកាន់ម្ដងនេះតាកាន់អឺមើលណាទឹកឯងមកដូរទៅកាន់សិនណាអូឡានមកត្រៃមកហើយលូលូលូមើលកាមើលកាអីវិញវាគេទៅត្រង់លឿនលឿនលឿនហើយមកណាស់ទៅទៀតហើយណាហើយណាអេមលៃណាទៅលៃណាទៅអូមកទីអេមយើងដើរពីនេះទៅខ្លោកដែរក្រោយដែរក្រោយខ្លោកខាងក្រោយអាដល់នោះដើរមើលផ្លូវផងចានពូញញោមកលើឲ្យលោកផ្ដូរកាន់កាមេរ៉ាទូរស័ព្ទម្ដងខ្សែផ្ទាល់ណាចាញ់ទៅ Facebookពេកអូសូវាតដួនណានេះយើងដើរស្រួលហើយញញញោមឃើញនេះអូហើយកាលពីមិនទាន់ធ្វើផ្លូវផ្លូវនេះអត់មានណាដើរទេតែតំបែងកៅអំបែងដបឬក៏អាចជ្រូកអាចអីចឹងទៅអូឥឡូវបើទើបពីយើងចាក់ផ្លូវហើយមើលមុខទៅខាងនោះផងអើយ៉ាប់ទៅអញ្ចឹងអាចាក់ដីសហើយក្រោយមកយើងនឹងចាក់គ្រូក្រហមបងប៉ុន្តែមកជំហានម្ដងមកជំហានម្ដងគឺมันអាចបខំបានទេញាតិញោមមើលផ្លូវផងណែស្រាំអាស្រាំអនលីសអាកាន់ឆេះម្ដងខ្សែផ្ទើតោះនេះកាន់កាន់ទៅនេះអឺកាន់នេះណែអាតោះដើរទៅមុនមើលកាន់ឲ្យលៀបដៃមកទៅហឹងហើយលៀបឲ្យវែងទៅចេះណាលៀបឲ្យវែងរុញទៅរុញទៅវែងអើកុំឲ្យខើចក្បាលឲ្យធំអើចឹងហើយអញនិយាយផងច្រានពោញៀនញោមទៅច្រានពោញៀនញោមទៅក្នុងប្រទេសក្រៅប្រទេសកុំធ្វើអីគឺកំពុងដំណើរការចាក់ដីនៅផ្លូវចុះស្មោក្រៅតិចកិច្ចនៅទូរស័ព្ទឲ្យឆ្ងាយតិចបានឃើញនេះពោធ្វើអីកំពុងចាក់ដីកំពុងចាក់ដីធ្វើសាលាឡើងទៀតសាលាឲ្យនោះឲ្យលោកគ្នាពួនពីធម្មយាមសាលាឆោតទៀនហើយកសាងឲ្យទៀតកសាងជិញឲ្យវែងទៅតិចកសាងកត់នឹងសាលា
សាងផ្លូវទៀតណាកសាងផ្លូវខ្មែរជួយខ្មែរទាំងក្នុងប្រទេសក្រៅប្រទេសសំពាវនាញាតិញោមចូលបន់សំពាវនាញាតិញោមចូលបន់សធាជ្រះថ្លៃជួយឲ្យច្រើនច្រើនទាំងក្នុងប្រទេសក្រៅប្រទេសជួយចាក់ដែរព្រោះយើងឆ្ងាយតិចទៅពោជួយញាតិញោមជូនពោញាតិញោមឃើញមុខក៏មិនឃើញក្បាលលយធំជូនពោញាតិញោមជូនពោញាតិញោមសុខកភាពល្អឲ្យយូរយូនយូរសោធើអត់តោធើជូនពោជ័យ12ទីយោវេវាញ់ឆន្ទសាបេរោកោវណ្ណាសតមេតេពវៈតន្តរាយសុខៃទីខាយោកោពវៈពវៈសនសៃលានសនៃចាងវត្តាបច្ច័យចតារោតមេវត្តន្តេអាយុវណ្ណោសុខាងពលិងសាធុអនុមោទនីបានឲ្យចូលទៅណោះឲ្យបាយម្នេះមកអឺបាយចឹងមកហ្នឹងហើយយ៉ាប់ទៀនបន្លាកន្លែងនេះចាក់បន្លាមកបាយទៅខាងឡានហើយនិយាយថោនោះឡានដឹកមកហើយឡានដឹកដីណោះឡានដឹកដីមកហើយញាតិញោមនោះតម្លៃ5ដុល្លារប្រាប់ញាតិញោមផងមកឡាននោះតម្លៃ5ដុល្លារជួយជួយញាតិញោមចូលបនអាចច្រើនច្រើនទាំងអស់គ្នាញោមនៅអត់យ៉ាអូយខយាច្រើនច្រើនបងញាតិញោមបងតំណាការចាក់ដីឆ្នាំឆ្នាំក្រោយកន្លែងកាយនេះអតីតផ្លូវរទេសញោមអតីតផ្លូវរទេសប៉ុន្តែវាដល់ត្រឹមនោះវាដាច់បាត់ទៅដាច់បាត់ទៅអញ្ចឹងយើងចាក់ប្រមេះហើយចាក់ត្រឹមនេះថ្ងៃក្រោយទៅយើងអាចកសាងកញ្ចក់ឲ្យអីទៅញាតិញោមអង្គុយលេងអញ្ចឹងទៅណាញាតិញោមហ្នឹងហើយហើយយើងដាំដើមឈើដាំអីទៅវាបានមនុស្សយើងអង្គុយលេងទៅទៅអញ្ចឹងឡើងទៅថ្មក្នុងពីនោះទៅថ្នល់ក្រៅឯណោះហើយឆ្លងកាត់តាមផ្លូវរទេសច្រានពោអញ្ចឹងអរគុណញោមស្រីលឿងច័ន្ទកណ្ណិកាញោមស្រីលឿងច័ន្ទកណ្ណិកាពីឡុងបិចកាលីហ្វ័រញ៉ាអាមេរិកចូលប៉ុនកសាងផ្លូវ50ដុល្លារចូលប៉ុនជាវដីកសាងសាលាប៉ុនភូមិភ្នៀត50ដុល្លារសរុបទៅ100ហើយញោមមកបាសក់ឡាឈូសមកបាសក់ឡាឈូសមកបាពីការញោមសាអែមបាទតនញនក៏អែមទីឡុងបិចរួចរាល់ការអរិទ្ធ
ចាក់នៅ120ខ្ញុំស្ងៀមដោយកសាងសាលាបុណ្យភូមិត្រឹមតិច50ដុល្លារប្រទេនបច្ច័យបុណ្យអាត្មា30ដុល្លារចាឆ្លងហើយនឹងកសាងប្រពុតរូបពេញថ្មពួកចំនួន1000ដុល្លារតម្កល់ទុកក្រោមដើមពោធិ៍វត្តស្ដែងហើយអរគុណជាស្ដែងញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសបាទអូចឹងសូមមកជាវិទ្យុបានិបាតជំនូនទាំងក្នុងប្រទេសក្រៅប្រទេសក្នុងប៉ុនតាមកម្លាំងសាធិយដែលជ្រះថ្លារៀងរៀងខ្លួនក្នុងខាងមកទេពោជាក់ផ្លូវតែ3ថ្ងៃគឺជិតរួចពូជិតរួចស្អែក2 3ថ្ងៃទៅរួចហើយប៉ុន្តែបច្ច័យមិនទាន់មានគ្រប់ទេអញ្ចឹងយើងពាវនាវញាតញោមជាហោហាខ្មែរជួយខ្មែរបន្តទៀតដើម្បីឲ្យថ្លៃដីគេពូឡានក្រុមហ៊ុនគេឡានគេច្រើនញាតញោមក៏ចាក់ពិសព្រោះព្រាវប្រៅរួចបដ ாய் អញ្ចឹងបច្ច័យយើងពឹងលើសធាជ្រះថ្លាញាតញោមពុទ្ធបរិស័ទទាំងក្នុងប្រទេសក្រៅប្រទេសពូហើយថ្ងៃក្រោយទៅផ្លូវនេះយើងនឹងដាំដើមឈើអមសងខាងផ្លូវទៀតព្រោះនេះដាំកញ្ញុងដាំអីចឹងទៅច្រើនពោឬក៏ដាំស្ដៅដាំអីចឹងទៅផ្លូវនេះមានប្រវែងតែ500ម៉ែត្រទេច្រើនពោ500ម៉ែត្រទេអ្វីដែលយើងអាចធ្វើបានអ្វីដែលយើងអាចជួយបានក្នុងសង្គមជាតិណាគឺយើងត្រូវតែជួយយើងត្រូវតែធ្វើទោះបីបានតិចក្តីច្រើនក្តីក៏ឈ្មោះថាយើងបានជួយជាតិយើងមិនបានបំផ្លាញជាតិណាច្រើនពោពោនេះញាតញោមឃើញសិតផ្លូវអាតេះពោហើយដល់ចាក់ដីកណោកណោទៅបានគេកិនគេជួនស្មៅអញ្ចឹងទៅបានអូចឹងអរគុណណាស់ញាតញោមពុទ្ធបរិស័ទបងប្អូនជនរួមជាតិញោមញាតទាំងក្នុងប្រទេសក្រៅប្រទេសអាត្មាភាពលួនសូវាតសូមអំពាវនាវនិងបណិបាតញាតញោមអនុមោទនាមានសទ្ធាការធ្វើបុណ្យកសាងផ្លូវនេះគឺប្រពុតត្រង់ត្រាសំដែងចៃຕົកមកថាបានបុណ្យទាំងយប់ទាំងថ្ងៃចរន្តពោគឺបានបុណ្យទាំងយប់ទាំងថ្ងៃចម្រើនទាំងយប់ទាំងថ្ងៃដូចជាការកសាងផ្លូវថ្នល់កសាងដងទឹកស្រះកសាងស្ពានសាលារៀនការដាំដើមឈើជាមនុស្សសពគ្រប់ប្រការគឺបានបុណ្យទាំងយប់ទាំងថ្ងៃចរន្តពោអូអញ្ចឹងតតិភាពផ្សាយផ្ទាល់ញញោមផ្សាយផ្ទាល់អូយើងដើរមកថ្នល់ក្នុងវិញនេះថ្នល់ក្នុងបាទវាជាផ្លូវរទេះបុរាណញញោមផ្លូវរទេះបុរាណអញ្ចឹងបានថាយើងក៏បីថែរសាគេដំណើរពីបុរាណក៏មិនបាត់បង់ដូចជាបង់ធម្មជាតិបលាយទឹកទំនប់ទឹកឬក៏អាងស្តុបទឹក
បើឬក៏ផ្លូវរទេះអីហ្នឹងបើយើងត្រូវថែរសាឲ្យបានគួងវងបើកុំរំលោភយកណាបើបើនេះដល់ថ្នល់ខ្នងហើយញាតិញោមថ្នល់ខ្នងហ្នឹងគឺថ្នល់តាំងពីបុរាណដែរដែលមនុស្សរស់ចូលចិត្តរស់នៅជាហូរហែដោយសារថ្នល់ខ្នងនេះវាមានស្ទឹងវាជាប់ស្ទឹងបើហើយយើងជាក់ដីរហូតដល់នេះបើគឺចូលទៅចូលទៅទឹកស្ទឹងបើកំពង់ទឹកស្ទឹងបើកំពង់ទឹកស្ទឹងស្ទឹងជាក្រែងញញោមស្ទឹងជាក្រែងអូអូតកាយដៃនោះទៅមិនឈ្នីគេរុញគេរុញបន្តិចទៅទៅអស់ហើយអាគេរុញបានតាបានអត់អត់ខិតមកមិនមិញចាំបោះហាញអាបងនេះកំពងទឹកបងកំពងទឹកស្ទឹងជាក្រែងដឹកគោដឹកក្បីអីហ្នឹងបងបងហើយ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 អានេះធ្វើបាក់ទៅនឹកចាក់អីវ៉ៃបាក់ណែណោអូបាយនេះបោះទីដែរអាកាយចប់ទៅវាលឿនបោះជាងអាផ្លូវយើងធ្វើរហូតដល់មាត់ស្ទឹងបើធ្វើដល់រហូតដល់មាត់ស្ទឹងជាក្រែងបណ្ដោយនេះថ្នល់ខ្នងញាតិញោមថ្នល់ខ្នងណាមានថ្នល់ខ្នងមានថ្នល់ក្រៅបើហើយនឹងមានផ្លូវដែលយើងត្រូវធ្វើដំណើរដោយកាត់ពីក្នុងទៅក្រៅគឺញោមមើលគេចាក់តា2ថ្ងៃ3ថ្ងៃពីក្នុងមកដល់ក្រៅពីក្រៅដល់ក្នុងចិត្តរួចបាត់បើហើយជាហោហែគឺយើងនៅកាក់គ្រូក្រហមបងនេះចាក់គ្រូក្រហមអញ្ចឹងប៉ុន្តែគ្រូក្រហមចាំរហូតដល់ទៅរដូវវស្សាបានចាក់បងឥឡូវនេះយើងជាក់ត្រឹមដីសសិននៅព្រោះមួយឡានតែ5ដុល្លារមួយឡាន5ដុល្លារអញ្ចឹងទៅព្រោះហើយអរគុណញោមប្រុសខុនប៊ូណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសព្រមទាំងបុតដែលមានសទ្ធាជ្រះថ្លាជាក់ដីកសាងផ្លូវនេះ500ដុល្លារនិងជាវដីកសាងសាលាបុណ្យភូមិ500ដុល្លារព្រោះហើយថ្ងៃនេះផងដែរអរគុណអ្នកស្រីលឿងច័ន្ទកនិកាអ្នកស្រីលឿងច័ន្ទកនិកាពីឡុងបេចកាលីហ្វ័រញ៉ាអាមេរិកចូលប៉ុនកសាងផ្លូវ50ដុល្លារចូលប៉ុនជាវដីកសាងសាលាប៉ុនភូមិ50ដុល្លារអរគុណញោមបាសក់ឡាឈុកឧបាសក់ឡាឈុកឧបាសិកាញនសាអែមពីឡុងបេចកាលីហ្វ័រញ៉ាអាមេរិកចូលប៉ុនចាក់ដីកសាងផ្លូវ120ដុល្លារចូលប៉ុនជាវដីកសាងសាលាប៉ុនភូមិ50ដុល្លារប្រកេនបច្ច័យ4 30ដុល្លារបងបងច្រានពោញញោមតតិភាពសកម្មភាពនៃដំណើរការចាក់ដីគឺថ្ងៃនេះ1មីនា2020
ើញថាចាក់ដីបានច្រើនហើយច្រើនពោតែបច្ច័យយើងមិនទាន់បានច្រើននៅឡើយទេនៅខ្វះខាតច្រើនពោអញ្ចឹងអរគុណញាតិញោមមកផ្សាយផ្ទាល់ប៉ណ្ណេះសិនចុះញាតិញោមព្រោះហត់ហើយព្រោះក្តៅផងញាតិញោមអើយក្តៅអស់ទឿសអើអង្គុយសិនទៅនៅនេនអើក្តៅរោមលុបនឹងអង្គុយមលុបនឹងទៅមើលឆានទឹកឆានអីទៅមានយកទឹកមកទេណូជំនួសទឹកយើងទិញដាក់ធុងនោះអើអាអញ្ចឹងអរគុណញាតិញោមសម្រាប់ប៉ណ្ណេះហត់ហើយព្រោះហើយជូនពរជ័យស្រីសុស្ដីសុខចម្រើនញាតិញោម